សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ channel សាមាន Pocket Drone ថ្ងៃនេះដែរខ្ញុំនឹងណែនាំ model ថ្មីមួយទៀតគឺ model JY09 អូខេយើងចាប់ផ្ដើម unbox ហើយនឹងមើលមុខងារមួយចំនួនរបស់ JY09 របស់អ្នកនរគ្នាអូខេ let's go OK អញ្ចឹងមុននេះអ្នកទាំងអស់គ្នាបានឃើញការ unbox drone JY09 ហ្នឹងហើយ drone នេះវាជាប្រភេទ clone និយាយទៅ copy ចេញពី Mavic Pro ណាមើលរូបរាងដូចគ្នាប៉ុន្តែវាមានរាងទូជាងបើយើង compare ជាមួយនឹងទូរស័ព្ទនេះទូរស័ព្ទ iPhone 6 Plus ណាប៉ិន iPhone 6 Plus ទេអូខេអីនេះគឺស្លាបកាពីហើយស្លាបកាពីនេះស្រួលដាក់ទេវាមានកលឹះវានៅក្រៅចាំមើលខ្ញុំដោះឲ្យពួកយើងមើលនេះកលឹះវាហើយយើងក៏សោកវាតាមធម្មតាមកសោកឲ្យវាចូលកលឹះមកណាដោយខ្ញុំបាននិយាយវីដេអូមុនអញ្ចឹងមានន័យថាសម្រាប់អ្នកលេងដំបូងណាយើងដាក់ស្លាបកាពីទៅយើងកាពីខ្លាចយើងហោះទៅយើងបញ្ជារីម៉ូតឲ្យបានល្អវាអាចហោះតែប៉ះពាល់នេះអត់ទេអាចគ្រោះថ្នាក់អីអញ្ចឹងណាបើយើងហោះ indoor អីអញ្ចឹងណាអូខេនេះគឺថ្មរបស់វាថ្មរបស់វាគឺ 3.7V ហើយ500 mA ថ្មរបស់វាវាអាចហោះប្រហែលជាខ្ទង់ពី7ទៅ10នាទីសម្រាប់ថ្មវាណាហើយត្រូននេះដែរវាអាចហោះបានចម្ងាយប្រហែលក្បែរ700ម៉ែត្រដែរហើយកម្ពស់របស់វាប្រហែលខ្ទង់50ម៉ែត្រណាសម្រាប់ drone នេះហើយកម្រិតកាមេរ៉ារបស់វាគឺ720 pixel និយាយទៅវាស្មើនឹង2 megapixel អូខេខ្ញុំដកបក plastic វាបន្តិចហើយបន្តិចទៀតយើងនឹងឃើញបន្ទាប់ពីខ្ញុំភ្ជាប់ drone នេះនឹងជាមួយនឹង app ទូរស័ព្ទយើងនឹងឃើញកម្រិតរូបភាពរបស់វាហើយតើវាច្បាស់កម្រិតណាអញ្ចឹងណាអូខេហើយកាមេរ៉ារបស់វាគឺយើងអាចសេរដោយដៃឡើងលើចុះក្រោមណាមុនយើងហោះហើរយើងអាចសេរបានប៉ុន្តែសេរនៅ tele គឺយើងសេរអត់បានទេណាអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំរៀបរាប់មកងាយត្រួសត្រាសនៅលើ tele ពួកយើងមើលណា tele របស់វាគឺដូច tele S163 ឬក៏ Mark Q1 អញ្ចឹងយើងស្តៀងគ្នាណាមុខងាររបស់វា
គឺអឺសម្រាប់នេះបតង់2នេះគឺបតង់2នេះគឺតម្រង់ទិសទៅមុខទៅក្រោយណាហើយនេះគឺតម្រង់ទិសឆ្វេងស្ដាំហើយបតង់នេះគឺបតង់អឺ one key landing មានន័យថាវាអូតូគឺត្រូនយើងហោះអូតូឡើងលើអានេះហោះអូតូចុះក្រោមណាហើយបតង់កណ្ដាលនេះគឺបតង់ turn on ហើយនេះគឺ gear ហើយនឹងចង្កូតហើយនេះបតង់ទៅមុខថយក្រោយឆ្វេងស្ដាំអូខេសម្រាប់បតង់ខាងលើនេះដែរគឺបតង់នេះគឺបតង់ speed និយាយទៅ speed របស់វាគឺមាន3 speed របស់វាដូចត្រូនដតៃទៀតដែរហើយបតង់ខាងក្រោមនេះគឺបតង់ flip យើងចុច1ហើយយើងចុចវា1វាលឺទឹតៗហើយយើងនេះយើងបែរនេះមកស្ដាំមកវាក្លាប់ត្រូននេះក្លាប់360 degree មកស្ដាំដៃណាហើយសម្រាប់បតង់នេះបើយើងចុច U ចុចឲ្យ U សង្កត់ឲ្យ U លឺទឺតវា emergency stop មានន័យថាវាបញ្ឈប់ត្រូនហ្នឹងបើសិនកលៈសៈណាដែលយើងហោះទៅបុកលើដើមឈើអីអញ្ចឹងវាកាំងអីអញ្ចឹងយើងបលាត់វាអត់លាត់យើងប្រើនេះបតង់មួយនេះគឺបតង់ emergency stop អញ្ចឹងដើម្បីតែពួកយើងដឹងជាក់ស្ដែងតែម្ដងខ្ញុំបើកថ្មដាក់តែម្ដងឲ្យពួកយើងមើលថាអើវាលើសំឡេងមិនដែរអញ្ចឹងណាលេងមិនតាំងអូខេហើយយើងត្រូវមួលវិសវិញដែរហើយបើសិនជាយើងពេលខ្លះយើងខ្ជិលយើងមិនបាច់មួលវិសក៏បានដែរវាមិនទៅណាព្រោះវានៅក្រោមដៃយើងអញ្ចឹងណាអូខេអញ្ចឹងយើងធ្វើអនវាមកហើយយើងធ្វើអនត្រូនណាត្រូននេះពេលយើង turn on វាវាមានភ្លើងមានភ្លើងខាងមុខមើលភ្លើងខាងមុខវាតែ connect ជាមួយនឹង tele ប៉ុន្តែយើងអាចនេះចុចបតុងនេះឡើងលើចុះក្រោមមួយមកគឺវា connect គ្នាណាហើយសម្រាប់ត្រូននេះដែរការបញ្ឆេះម៉ាស៊ីនយើងមាន2ណាយើងបញ្ឆេះដោយដៃ tele នេះក៏បានដែរអូ sorryតរិយខ្ញុំបិទវិញសិនសាមុននេះខ្ញុំបើកទេលេមុនចឹងវាអាចកនិចមួយគ្នាអូខេយើងមើលបងប្អូនចុចទៅលើចុះក្រោមដើម្បីវាកនិចមួយគ្នាហើយយើងមើលយ៉ាយើងចុចឲ្យស្រួលថាវិលហ្នឹងសងខាងណាយើងប្រឡេមកវិញវាលត់មកវិញហើយហើយបើសិនជាយើងវិលវាហើយយើងចុចអាប៊ូតុងនេះឡើងលើគឺវាហោះឡើងលើនេះនេះបតុងនេះចុចដល់តាចុចឡើងលើវាហោះឡើងលើយើងចង់ប្លត់វាវិញយើងចុចមកជាសាក់ដាក់វិញមកហើយមួយទៀតយើងអាចចុចអានេះក៏បានអានេះគឺអូតូហោះអូតូមានន័យថាយើងបញ្ឆេះម៉ាស៊ីនហើយយើងចុចអានេះមកវាហោះឡើងលើប្រហែលជាកម្ពស់5ម៉ែត្រយើងអញ្ចឹងត្រឡប់មកវិញមុននេះខ្ញុំនិយាយដល់នេះណាមានន័យថាអានេះយើងចុចមួយវាលើចេះយើងមកស្ដាំវា flip ខាងស្ដាំប៉ុន្តែបើយើងចង់ emergency stop យើងចុចឲ្យវាជាប់វាទឹកនេះគឺវា emergency stop ឲ្យវាលត់ដែរសម្រាប់បតុងនេះអញ្ចឹងយើងដាក់បតុងនេះបតុងខាងលើនេះគឺបតុងសម្រាប់យើងថតសន្លឹកនិងថតវីដេអូយើងចុចវាមួយនេះគឺវាថតសន្លឹកយើងចុចជាប់វាលើទឹកនេះវាកំពុង record តែឃើញភ្លើងវាលោតភ្លើងវាកំពុង record វីដេអូអញ្ចឹងយើងបិទមកវិញយើងចុចសកាត់ឲ្យវាលើទឹកវិញអញ្ចឹងវាផ្ដាច់ដំណើរការវីដេអូនៅវា stop ហើយហើយបតុងខាងក្រោមនេះគឺបតុង headless mode ហើយនិង one key return នៅបតុងខាងក្រោមនេះ
គឺមានតែចុច1គឺហេតុលេសមកពជាដល់មិនដឹងទិសនិយាយទៅក្បាលដ្រូនទៅណាហើយយើងចុចទៅមុខវាទៅមុខហើយហើយចុចឲ្យជាប់2ដងគឺ one key return វាត្រឡប់មកយើងវិញណាអូខេអញ្ចឹងការរៀបរាប់នៅ delay មានប៉ុណ្ណឹងហើយយើងនឹងចាប់ផ្ដើមចូលចំណិតជាមួយនឹងទូរស័ព្ទរបស់យើងតែម្ដងណាតាមពិតទូរស័ព្ទរបស់ខ្ញុំដាក់ស្រោមអញ្ចឹងយើងដោះស្រោមចេញទៅកុំឲ្យវាក្រាស់ពេកតែក្រាស់ពេកយើងដាក់នៅក្នុងទូរស័ព្ទនេះវាពិបាកបន្តិចយើងពិបាកបន្តិចចឹងនេះចឹងយើងដាក់វាចូលមកអូខេពេលច្រើនទូរស័ព្ទធំធំវារៀងពិបាកដាក់បន្តិចប៉ុន្តែបើស្អីយើងប្រើប្រាស់ទូរស័ព្ទតូចអត់បញ្ហាទេចាអូខេអញ្ចឹងជាធម្មតាពេលយើងបើក drone យើងចង់ connect មួយទូរស័ព្ទទី1យើងត្រូវមាន app របស់ drone ហ្នឹង app របស់ drone ហ្នឹងនេះគឺឈ្មោះ JYUFO ហ្នឹងជា app របស់ drone ហ្នឹងសម្រាប់អ្នកដែលប្រើប្រាស់ពពួក iPhone យើងចូល download នៅក្នុង app store ទៅណាហើយសម្រាប់អ្នកដែលប្រើប្រាស់ប្រព័ន្ធទូរស័ព្ទ Android យើងចូល download នៅក្នុង Play Store ចុះថាខ្ញុំមានស្រាប់ហើយអញ្ចឹងយើង connect យកតែម្ដងយើងចូល setting ដើម្បីស្វែងរក Wi-Fi របស់ drone ហ្នឹងនេះ Wi-Fi វា Wi-Fi 720 pixel ណា Wi-Fi វាអញ្ចឹងវាចាប់ដើម connect ហើយអូខេវា connect ចប់ហើយអញ្ចឹងយើងបែកត្រឡប់មកវិញមកឯសារទូរស័ព្ទរបស់ខ្ញុំ slow បន្តិចបើសិនជាយើង connect ទូរស័ព្ទរបស់យើងគឺវាលោតលឿនទេពេលដែលវាជាប់ហើយគឺវាលោតនៅនឹងតែម្ដងទូរស័ព្ទខ្ញុំវាបើសិនចាស់វារៀង slow បន្តិចអញ្ចឹងវា connect ដឹងថា connect ជាប់ហើយអញ្ចឹងយើងចូល app តែម្ដងអូខេជាធម្មតាសញ្ញាសូរនេះគឺវាប្រាប់យើងពី function មួយចំនួននៅក្នុងទូរស័ព្ទហ្នឹងតើយើងប្រើប្រាស់អស់របៀបមិនអីរបៀបមិនអញ្ចឹងណាវាល្អដែរសម្រាប់យើងបើយើងមើល function ទាំងអស់នេះក្នុងមុននឹងហោះហើរណាព្រោះវាប្រាប់យើងឌីថាតែម្ដងណាអូខេអញ្ចឹងយើងបែកត្រឡប់មក home វិញមកហើយយើងចូលកន្លែង play អូខេអ្នកទាំងអស់គ្នាឃើញហើយនេះឯងកណិចហើយនេះជាកាមេរ៉ារបស់វាកាមេរ៉ារបស់វា7 pixel តែវាចាប់បានមុំ120 degree ណាយើងមើលទៅយើងមើលកម្រិតរូបភាពវាទៅរករូបភាពវាប៉ុណ្ណេះគឺអាចទៅទូយកបានហើយហើយយើងចង់សរេឡើងលើចុះក្រោមគឺយើងសរេនឹងដៃណាដូចខ្ញុំប្រាប់អញ្ចឹងនេះកម្រិតរូបភាពរបស់វានេះយើងថតពេលយកឯណាអូខេអូខេអញ្ចឹងយើងចូលទៅក្នុងបតុងមួយមួយណាសម្រាប់ប្រភេទ drone នេះដែរមានតែដូចខ្ញុំរៀបរាប់ពីដើមយើងបញ្ជាដោយទូរស័ព្ទក៏បានបញ្ជាដោយ remote ក៏បានប៉ុន្តែសម្រាប់យើងដែលអ្នកអត់ទៅប៉ុន្តែលេងយើងពជានឹង remote center យើចាំយើងចេះស្ទាត់ហើយចាំយើងអាចលេងនឹងទូរស័ព្ទអញ្ចឹងជាធម្មតាពេលយើងពជាទូរស័ព្ទយើងបិទ remote ទៅហើយយើង take on នេះមកអញ្ចឹងនៅក្នុង function នៅក្នុងទូរស័ព្ទនេះវាស្តៀងទៅនឹងពពួកត្រូនផ្សេងផ្សេងមុនអញ្ចឹងវាស្តៀងស្តៀងគ្នាទេអញ្ចឹងបើសិនអ្នកទាំងអស់គ្នាបានមើលវីដេអូខ្ញុំមុនអ្នកទាំងអស់គ្នានឹងយល់ច្បាស់ហើយអញ្ចឹងខ្ញុំរៀបរាប់ quick លឿនណាណានេះជាបតុងថតរូបបតុងកាមេរ៉ាអូខេចុះយើងចុចវាទៅវាជាប់អត់ជាប់យើងចង់ដឹងវាជាប់អត់យើងទៅមើលនៅក្នុងនេះរូបភាពអូខេជាប់តែដោយសារមិញវាលឺសម្លេងចឹងចុចស្លេច3ដងចឹងរូបភាព3ស្លឹក
ហើយនេះគឺវីដេអូណានេះវីដេអូយើងសាក់រីកອດនៅមើលអូខេចាប់ទុកតែដ្រូនកំពុងហោះយើងរីកອດអូខេប៉ុណ្ណឹងហើយណាចឹងយើងចុចទៅមើលវីដេអូដែលយើងរីកອດមិញនេះវីដេអូយើងរីកອດអ្នកនរអរគ្នាឃើញហើយកម្រិតវីដេអូរបស់វាអាចទទួលយកបានច្បាស់ទទួលយកបានប៉ុណ្ណឹងអូខេអញ្ចឹងយើងបែកត្រឡប់មកវិញមកដាំយើងបែកត្រឡប់មកបតុងដើមវិញនេះគឺបតុងលបឿនណាហោកៅ100ប្រសិនបើយើងលេងនៅខ្សោខ្លាំងយើងដាក់លបឿនបឿនវាលឿនដែរមានតែវាអត់វាអត់ស្អីចាំងខ្សោណាហើយនេះជាកម្មវិធី flip ចក្រោម360ក្រេ360អីវត្តមកស្ដាំវាត្រឡប់មកស្ដាំដៃហើយអានេះជាកម្មវិធី record សម្លេងប៉ុន្តែភាគច្រើនយើងអត់ស្គាល់ប្រើទេអាកម្មវិធី record សម្លេងហ្នឹងវាចាប់ភាសាអង់គ្លេសបើស្អីយើងចេញតង់ខងតិចក៏វាអត់ស្ដាប់យើងដែរហើយខាងក្រោមគឺ emergency stop អាខាងក្រោមតង់ខាងក្រោមនេះក្រោមនេះគឺដោយបតុងតេឡេដែរចាអាគីសំខាន់ខាងនេះដូចរៀបរាប់អញ្ចឹងមានន័យថានេះគីបញ្ឆេះម៉ាស៊ីនហ្នឹងឡើងលើដ្រូនឡើងលើដ្រូនចុះក្រោមបែរមុខទៅស្ដាំបែរមុខទៅឆ្វេងហើយដ្រូនទៅមុខថយក្រោយឆ្វេងស្ដាំអានេះប្រសិនបើដ្រូនរបស់យើងវាងាកមុខទៅឆ្វេងទៅស្ដាំដល់យើងមិនបានជាយើងនេះយើងមកស្រេអាហ្នឹងមកស្រេវាតាមហ្នឹងអានេះងាកមុខហើយអានេះវារេឆ្វេងស្ដាំបើវារេស្ដាំយើងជាវាមកឆ្វេងវារេឆ្វេងយើងជាមកស្ដាំមកហើយអានេះទៅមុខថយក្រោយខ្លួនឯងហ្នឹងណាអូខេចឹងហើយខ្ញុំចូលបតុងបន្តអានេះអា tissue hole យើងត្រូវតែចុចពេលដែលយើងបញ្ជាជាមួយទូរស័ព្ទណាបតុងនេះបតុងនេះទៀត gravity mode gravity mode ហ្នឹងមានន័យថាយើងបញ្ជានឹងទូរស័ព្ទចាយើងមិនបាច់ចុចទេយើងគ្រាន់តែលេងទូរស័ព្ទយើងមកអញ្ចឹងទៅ drone វារត់តាមអាគីនេះវាទៅឆ្វេងទៅស្ដាំទៅមុខថយក្រោយអីអញ្ចឹងណាវារត់តាមអាហ្នឹងដល់ហ្នឹងចាំយើងលេងកន្លែងធំចាំយើងសាកល្បងណាកម្មវិធីអស់ហ្នឹងចឹងយើងចូលកន្លែង setting វា reversing ត្រឡប់កាមេរ៉ាបច្ច្រាអូខេបែកត្រឡប់មកវិញហើយអានេះពេលយើងពាក់ VR អញ្ចឹងវាមានចែងចែងផ្ទាំងពីរជារូបភាពហ្នឹងណាពេលយើងពាក់ VR អានេះកម្មវិធី Helmet Mode អានេះគឺជាកម្មវិធីពេលដែលយើងដូចយើង refresh កម្មវិធីក្នុង app អញ្ចឹងយើងចុចវាមួយទៅវាទៅកាន់កម្មវិធី default កម្មវិធីដើមវិញបើសិនមាន error យើងអាចចុចនេះចានេះមកទៀតមានកម្មវិធីអីយ៉ាយើង on វាវិញកម្មវិធីនេះគឺយើងគូឲ្យ drone ហោះណាអូខេចុះសម្រាប់នេះអាមួយនេះហើយនៅខាងឆ្វេងដៃខាងស្ដាំដៃមានអានេះដូចបតុងតេឡេអញ្ចឹងចុចអានេះគឺហោះឡើងលើអូតូចុចអានេះគឺវាចុះចតដោយខ្លួនឯងអូតូណាអូខេអញ្ចឹងប៊ូតុង function នៅក្នុងទូរស័ព្ទគឺដូចតែបានរៀបរាប់ជូនហើយនៅចុងវីដេអូយើងនឹងធ្វើការហោះហើរឲ្យពួកអ្នកទាំងអស់គ្នាមើលពីសមត្ថភាពរបស់ JY09 ទាំងអស់គ្នាហើយអរគុណអ្នកទាំងអស់គ្នាច្រើនដែលចំណាយពេលតាមដាននៅការលេងត្រូនប្រភេទ JY09 ហើយបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ចង់ទិញត្រូនប្រភេទនេះក្នុងតម្លៃសមរម្យអ្នកទាំងអស់គ្នាអាចតាក់ទងទៅនៅហាង Pocket Drone សៀមរាបដែលមានលេខទូរស័ព្ទនៅខាងក្រោមទាំងអស់គ្នាណាโอเคអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ
ចំណាយក៏សុខផងដែរអត់ទេ